ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាពុកម៉ែបងប្អូនទាំងអស់គ្នាមើលរូបនេះចាហើយពុកម៉ែបងប្អូនពិចារណាមើលឆ្ងល់ថាហេតុអីបានជាមនុស្សឲ្យតែរដ្ឋាភិបាលចាប់ដាក់ពន្ធនាគារហើយបែរជាស្លាប់ដោយជំងឺនេះជំងឺនោះភាគច្រើនចេញមកគឺកាំងបេះដូងតែម្ដងឆ្ងល់ហ៎ចាចង់ប្រាប់ថានេះគឺមានទូនីតិមានតំណែងក្នុងជួររដ្ឋាភិបាលទៀតខ្ញុំចង់ប្រាប់ថាកាឡាអុកតែគេអុកចំកាឡាណាគឺគេស៊ីសេះមួយហ្នឹងហើយចាគេអត់ទុកទេហើយនេះគឺជាសារដាស់តឿនមួយយ៉ាងស្វាងចេះតែម្ដងចាឲ្យអ្នកដែលមានលុយមានអំណាចមានគេឈ្មោះមានកិត្តិយសមានបុណ្យស័ក្តិនៅក្នុងប្រទេសកម្ពុជាដឹងខ្លួនចាថាទោះជាយើងនេះមានលុយប៉ុណ្ណាក៏ដោយបើយើងគេហៅថាគោរពឬក៏លើកដំកើងទៅលើបុគ្គលឬថ្នាក់ដឹកនាំផ្ដាច់ការឬក៏ថ្នាក់ដឹកនាំដែលគេហៅថាពីលស៊ីពីលចាដឹកនាំដើម្បីផលប្រយោជន៍ខ្លួនឯងក្រុមបកពួកសូម្បីតែក្រុមបកពួកខ្លួនឯងហ្នឹងក៏ស៊ីដែរគ្រាន់តែមិនទាន់ដល់ពេលគេហៅថាចាប់លេខរៀងណាតោះណាពុកម៉ែបងប្អូនទាំងអស់គ្នាតើអស់ប្រយោជន៍គឺគេអុកស៊ីហើយគ្រាន់តែយូរហើយនឹងឆាប់ចាហើយមួយវិញទៀតខ្ញុំដាស់តឿនមួយណាអ្នកដែលមានអំណាចនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺជនជាតិខ្មែរតែម្ដងណានៅពេលដែលអ្នកអស់ប្រយោជន៍ឬមួយក៏គេឃើញថាអ្នកឯងគេហៅថាដូចថាលែងមានតម្លៃហើយគឺគេអុកហើយមុនគេគឺប្រជាពលរដ្ឋខ្មែរគឺអ្នកដែលមានអំណាចដែលជាជនជាតិខ្មែរហ្នឹងពីព្រោះអីគោលបំណងគេតាំងពីដើមមកគឺគេបំបត្តិជាតិសាសន៍របស់ខ្មែរយល់ទេអ្នកផ្សេងទៀតដែលមានអំណាចនៅក្នុងជួររដ្ឋាភិបាលដែលមិនមែនជនជាតិខ្មែរគឺគេអត់ធ្វើទេគេធ្វើមុនគេគឺខ្មែរនឹងតែម្ដងយល់ទេពុកម៉ែបងប្អូនទាំងអស់គ្នាដូច្នេះហើយនេះគឺជាសារដាស់តឿនអ្នកដែលមានអំណាចនៅក្នុងប្រទេសកម្ពុជាអ្នកដែលមានចំណេះដឹងរៀនបានខ្ពង់ខ្ពស់នៅក្នុងប្រទេសកម្ពុជាឲ្យដឹងថាពូជសាសន៍ខ្មែរទោះអ្នកគាំទ្រគេប៉ុណ្ណាក៏ដោយអ្នកប្រឹងលើកដំកើងគេប៉ុណ្ណាក៏ដោយតែបុគ្គលនេះចោលម្សៀតហើយគឺពីលស៊ីពីលយល់ទេអ្នកឯងខំប្រឹងធ្វើបាបប្រជាពលរដ្ឋដើម្បីការពារគេប៉ុណ្ណាក៏ដោយចុងក្រោយអ្នកអស់ប្រយោជន៍គឺគេអុកស៊ីហើយគេអត់ទុកទេយល់ទេហើយសួរថាតើតាំងពីដើមមកនៅក្នុងជួររដ្ឋាភិបាលទាំងអស់ហ្នឹងណាសួរថាតាមមានដែរឃើញអ្នកមានអំណាចនៅក្នុងជួររដ្ឋាភិបាលដែលជាជនជាតិយួនដែលជាជនជាតិសៀមដែលជាជនជាតិអីផ្សេងនៅក្នុងជួររដ្ឋាភិបាលហ្នឹងមានគេធ្វើស៊ីអត់មានទេមានតែខ្មែរត្រូវសង្កេតមើលឲ្យច្បាស់ហើយចងចាំហើយភ្ញាក់ត្រូវដឹងគឺគេចង់ផ្ដាច់ពូជខ្មែរអ្នកណាដែលមានសិទ្ធិមានអំណាចមានតួនាទីមានចំណេះដឹងគឺគេផ្ដាច់ហើយលោតចំកន្លែអុកគេគឺគេអត់ទុកទេយល់អត់ចឹងនិយាយចឹងហើយមួយវិញទៀតឧទាហរណ៍ដូចចែនស៊ីហ្នឹងណាមូលហេតុអីមិនគេចាប់បើសិនជាអាមេរិកមិនគម្រាមទេកុំសង្ឃឹមចែនស៊ីនឹងបានចាប់បញ្ជូនទៅចិនឲ្យសោះចាទុកកែងតោះដោះស្លែដោះស្នំនៅនឹងចោលគេហៅថាអុក្រិតកម្មអនឡាញទូទាំងប្រទេសគឺអត់ចាប់ទេលើកលែងតែអាមេរិកគម្រាមបែបហ្នឹងបានចាប់ឲ្យគេចាអត់ធ្វើទេតែមុនគេគឺជនជាតិខ្មែរនឹងអ្នកក្រក៏ដោយអ្នកមានក៏ដោយគ្រាន់តែមិនទាន់ដល់វេនតែប៉ុណ្្នឹងឯងចាហើយសួរថាបុគ្គលដូចជាពួកគាត់អីហ្នឹងគេចង់បាននេះគេចង់បានតែគេចង់បានយកទៅធ្វើអីគេចង់បានយកទៅប្រើពីព្រោះអីនៅពេលដែលគេប្រមូលអ្នកចេះដឹងទាំងអស់នេះយកទៅប្រើបានហើយអ្នកខាងក្រោមដែលគាត់មិនសូវចេះដឹងប្រជាពលរដ្ឋធម្មតាឲ្យពួកគាត់ធ្វើម៉េចគេប្រមូលយកទៅអស់ហើយអ្នកចេះដឹងយកទៅប្រើអស់ហើយចាក្រុមបង្គាប់គេអស់ហើយនេះគឺជាសារឲ្យអ្នកចេះដឹងអ្នកមានគេហៅថាតួនាទីខ្ពស់ខ្ពស់ដែលជាជនជាតិខ្មែរគួរតែគិតសារឡើងវិញទោះអ្នកខំប្រឹងគេហៅថាលើកដំកើងគាំទ្រគេប៉ុណ្ណាក៏ដោយជីវិតមិនអាចរស់បានសុខតពូជទេព្រោះអ្នកនៅតែជាឈាមខ្មែរទៅមើលកម្ពុជាក្រោមចា
រងគៀលចាឥឡូវនេះប្រជាពលរដ្ឋជនជាតិខ្មែរដើមកម្ពុជាក្រោមអាជ្ញាធររបស់យួនគឺព្យាយាមចាប់សម្បើមណាស់ចាចាប់សម្បើមអ្នកដែលហ៊ានតវ៉ានិយាយអំពីការគៀបសង្កត់ពីសំណាក់យួនមកលើជនជាតិដើមមេជាដើមហ្នឹងណាចាប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមដែលតវ៉ាទាមទារចង់បានសិទ្ធិសេរីភាពត្រឡប់មកវិញហ្នឹងគឺមានការគៀបសង្កត់ជាខ្លាំងចាដោយថ្នាក់ដឹកនាំខ្មែររាល់ថ្ងៃនេះគៀបសង្កត់ប្រជាពលរដ្ឋខ្លួនឯងចឹងតើនេះពុកម៉ែបងប្អូនទាំងអស់គ្នានេះជាសារដាស់តឿនសម្រាប់ទាំងរាស្ត្រទាំងពលរដ្ឋទាំងអ្នកមានអំណាចដែលជាជនជាតិខ្មែរត្រូវភ្ញាក់ចាហើយបើអ្នកចេះដឹងអ្នកមានអំណាចដែលជាជនជាតិខ្មែរនៅតែគិតតែផលប្រយោជន៍ខ្លួនឯងអញធ្វើមិនក៏ដោយឲ្យតែអញបានសុខបានសុបាយបានស្រួលបានមានបានហ្នឹងណាចាណាងាប់ទៅហ្នឹងណាត្រូវចាំថាពលរដ្ឋខ្មែរក៏ងាប់អ្នកដែលគិតថាអញធ្វើមិនក៏បានឲ្យតែអញរស់ស្រួលហ្នឹងក៏មិនស្រួលដែរចុងក្រោយងាប់ដូចតែគ្នាទេចាគ្រាន់តែយូរហើយចាំសូមភ្ញាក់រលឹកចាសូមគិតសារជាថ្មីឡើងវិញអ្នកចេះដឹងរបស់ខ្មែរមួយចំនួនសូមវល់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាចង់និយាយថាអ៊ំពូមីងមួយចំនួនណាចាដែលគាត់ខមមិនជេរគេឆាតមកជេរគេឬក៏និយាយទៅស្ដីឲ្យគេចេញមកបែបលះណាដូចជាខ្ញុំជាដើមអីហើយអ្នកផ្សេងទៀតដែលគាត់ធ្វើការងារសង្គមឬរិះគន់តស៊ូមតិអីជាដើមហ្នឹងគឺថាគឺគាត់ជេរគេនិយាយពីថាលះញញសាហាវហ្មងចាលយហ្មងទាំងដែលគាត់អ្នកជេរគេហ្នឹងគាត់ខ្លួនឯងនេះមិនទាំងដឹងសំបីថាតើអ្វីដែលជាសិទ្ធិរបស់ខ្លួនឯងចាមិនទាំងដឹងថាតើខ្លួនឯងក្នុងនាមជាពលរដ្ឋនឹងមានសមត្ថភាពអីខ្លះមិនទាំងដឹងថាខ្លួនឯងក្នុងនាមជាពលរដ្ឋនឹងមានកាតព្វកិច្ចអីខ្លះចាហើយក៏មិនទាំងដឹងថាខ្លួនឯងនេះក្នុងនាមជាពលរដ្ឋនឹងគឺជាថៅកែរបស់រដ្ឋាភិបាលផងដែរអត់ដឹងទេដឹងថាត្រឹមតែរាល់ថ្ងៃគេគឺជារដ្ឋាភិបាលគេគឺជាថ្នាក់ដឹកនាំគេមានគេហៅថាមានទូនាទីខ្ពង់ខ្ពស់គឺគេធំគេលយយើងត្រូវតែធ្វើតាមគេចាទាំងដែលការពិតខ្លួនឯងជាអ្នកបើកប្រាក់ខែឲ្យគេត្រូវតែមើលថៃយើងទាំងដែលអ្នកព្រមទាំងគាត់ដែលជាអ្នកជេរគេនេះចាគាត់អត់ដឹងទេចង់និយាយអញ្ចឹងណាទាំងដែលគ្រប់យ៉ាងការផ្ដល់ជំនួយការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងស្រុកនឹងទាំងការផ្គត់ផ្គង់ទៅលើអីផ្សេងនៅក្នុងប្រទេសទាំងអស់ហ្នឹងណាវាជាទូនាទីរបស់អ្នកដឹកនាំវាជាទូនាទីរបស់រដ្ឋាភិបាលមិនមែនទៅសាងសង់សាលាមិនមែនទៅសាងសង់នេះសាងសង់នោះសាងសង់ហេដ្ឋារចនាសម្ព័ន្ធសមិទ្ធផលអីមួយហើយយកមកដាក់ឈ្មោះខ្លួនឯងហើយឲ្យយើងជាប្រជាពលរដ្ឋនេះត្រូវគោរពកោតខ្លាចគេអរគុណគេទាំងដែលការពិតណាក្នុងនាមជាពលរដ្ឋគឺជាម្ចាស់ប្រទេសទាំងមូលក្នុងនាមជាពលរដ្ឋគឺជាអ្នកបើកប្រាក់ខែឲ្យមន្ត្រីរាជការចាមន្ត្រីរាជការទាំងអស់ហ្នឹងថ្នាក់ដឹកនាំនាយករដ្ឋមន្ត្រីមានតួនាទីបំពេញកាតព្វកិច្ចឲ្យប្រជាពលរដ្ឋអ្វីដែលប្រជាពលរដ្ឋចង់បានអ្វីដែលប្រជាពលរដ្ឋគិតថាល្អអ្វីដែលប្រជាពលរដ្ឋស្នើសុំព្រោះថ្នាក់ដឹកនាំគឺជាតំណាងនៃពលរដ្ឋមិនមែនម្ចាស់មិនមែនចៅហ្វាយរបស់ពលរដ្ឋទេត្រូវដឹងត្រង់ចំណុចហ្នឹងស្គាល់ពីសិទ្ធិរបស់ខ្លួនឯងផងស្គាល់ពីតួនាទីកាតព្វកិច្ចរបស់ខ្លួនឯងក្នុងនាមជាពលរដ្ឋត្រូវដឹងថាពលរដ្ឋណាមានសមត្ថភាពខ្លាំងប៉ុណ្ណាប៉ុន្តែហេតុអីបានជាប្រជាពលរដ្ឋខ្មែរមួយចំនួនហ្នឹងក៏អត់ដឹងអីសោះហ្មងរឿងសិទ្ធិរបស់ខ្លួនឯងរឿងកាតព្វកិច្ចរបស់ខ្លួនឯងជាពលរដ្ឋអត់ដឹងទេប៉ុន្តែបើសិនជារឿងអគុណស្លន់តិភាពវិញនិយាយពីថាដឹងអើយដឹងនិយាយមែនដឹងត្មងគេមានគុណចេះគេមានគុណចោះគេល្អចេះគេល្អចោះគេសាងសង់នេះគេសាងសង់នោះតែកំពិតគេដាក់ឈ្មោះគ្រួសាររបស់គេដាក់ពុញប្ររបស់គេតែពលរដ្ឋណាញើសឈាមពលរដ្ឋណាត្រូវដឹងណាដឹងត្រង់ចំណុចហ្នឹងសួរថាអញ្ចេះត្រង់ចំណុចហ្នឹងហើយដែលគេមិនឲ្យពលរដ្ឋដឹងណាតែតាមពិតណាកម្លាំងនៃពលរដ្ឋគឺខ្លាំងណាស់ទៅមើលក្រេខាងជើងចាពលរដ្ឋគាត់ដឹងដូចគ្នាពួកគាត់អត់ដឹងទេថាតើខ្លួនឯងនឹងមានឥទ្ធិពលបែបណារាល់ថ្ងៃខ្ញុំនិយាយមែនណាកុំឃើញពិភពលោកដើរដល់សម័យកុំព្យូទ័រប៉ុណ្នេះណាកូរ៉េខាងជើងប្រជាពលរដ្ឋអត់មានណាគេបានមានប្រើទូរស័ព្ទមានអ៊ីនធឺណិតប្រើអត់ដឹងទេ
នៅពេលដែលចេញមកពិភពខាងក្រៅមិនដឹងថាអូពិភពមួយលោកមួយនេះអស្ចារ្យយ៉ាងណាចាឃើញព័ត៌មានមួយដែលពាក់ព័ន្ធជាមួយនឹងមករយៈមុនដែលកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនេះនៅពេលរយៈពេលក្នុងកំឡុងដែលនាយករដ្ឋមន្ត្រីយុនសុខយុលរបស់ប្រទេសកូរ៉េខាងត្បូងនេះឡើងកាន់អំណាចចាដែលធ្វើការញុះញង់ចាក់ចុចទៅធ្វើឲ្យកូរ៉េខាងជើងនឹងបំរុងនឹងការបាញ់មកលើកូរ៉េខាងត្បូងហ្នឹងណាចាអាហ្នឹងគឺជានេះគំនិតដើម្បីបំផ្លាញពលរដ្ឋខ្លួនឯងរបស់យុនសុខយុលចាហេតុអីបានជាទាហានឬក៏កងការពារនៅតាមជាយដែនរបស់កូរ៉េខាងត្បូងនេះចាក់បាសលឺ K-pop ចាក់បទចម្រៀង K-pop ឡយចាក់ប្រចាំងដាក់បាសទៅឡើងខ្លាំងមូលហេតុអីគេចង់ឲ្យប្រជាពលរដ្ឋនៅកូរ៉េខាងជើងនឹងគាត់ដឹងគាត់ឮសំឡេងបទចម្រៀងទាំងអស់ហ្នឹងគាត់ដឹងថាតើពិភពខាងក្រៅនឹងវាយ៉ាងម៉េចចុះលេនៅកូរ៉េខាងជើងប្រជាពលរដ្ឋអត់មានណាគេដឹងពីព័ត៌មានពិភពខាងក្រៅមិនទេដឹងតែមេអញលយដឹងតែមេអញធំអញគ្រប់មេអញតែប៉ុណ្្នឹងឯងអត់មានណាគេមានអ៊ីនធឺណិតប្រើទេសូម្បីតែកូរ៉េខាងជើងមាន K-pop មានបទចម្រៀងរាំលេងសប្បាយក៏គ្មានដឹងដែរយល់ទេនៅកូរ៉េខាងជើងបច្ចុប្បន្ននេះគឺដូចសម័យប៉ុលពតអញ្ចឹងប្រជាពលរដ្ឋអត់មានដឹងអីទេហ្នឹងគឺគេឲ្យដឹងតែប៉ុណ្្នឹងរហូតដល់មានអ្នកខ្លះមើល K-drama របស់កូរ៉េខាងត្បូងស្ដាប់បាត់ K-pop មានអ្នកខ្លះលួចមើលប្រហារជីវិតគ្រាន់ប្រាប់ទេហើយមិនចង់ឲ្យប្រជាពលរដ្ឋខ្មែរคลายទៅជាបែបហ្នឹងដែរមែនអ្នកស្លន់សន្តិភាពអ្នកអរគុណស្លន់តិភាពក្រោមការដឹកនាំរបស់សន្តិផេះចាឲ្យយល់ត្រង់ចំណុចហ្នឹងផងហើយចង់និយាយថាមិនបាច់សួរខ្ញុំថាចេះអូយខ្ញុំនឹងបានជួយអីខ្លះហើយខ្ញុំបានសាងសង់អីខ្លះហើយជួយណាគេខ្លះហើយចង់បញ្ជាក់ប្រាប់ថាចេះទោះខ្ញុំជួយអ្នកណាខ្ញុំមិនជួយអ្នកណាខ្ញុំអត់មានទូនាទីណាទៅជម្រាបប្រាប់អស់លោកទេយល់ទេព្រោះខ្ញុំអត់មានទូនាទីអីក្នុងជួររដ្ឋាភិបាលត្រូវណែខ្ញុំមានតំណែងនេះខ្ញុំមានប្រាក់ខែហ្នឹងមួយខែប្រហែលបើកពីរដ្ឋខ្ញុំមានប្រាក់នៅក្នុងកងរបស់ខ្ញុំប្រហែលលានប្រហែល10លាននៅក្នុងហ្នឹងអាហ្នឹងបើខ្ញុំមានទូនាទីខ្ញុំនឹងជម្រាបប្រាប់ហើយខ្ញុំជួយអ្នកណាមិនជួយអ្នកណាវាមិនមែនជាអត្តចរិតរបស់ខ្ញុំមាយាទរបស់ខ្ញុំដែលជួយគេហើយត្រូវប្រាប់ថាអូយខ្ញុំជួយអ្នកនេះខ្ញុំជួយអ្នកនោះហេតើនេះខ្ញុំចង់ជួយខ្ញុំជួយខ្ញុំអត់ចង់ជួយអត់ហើយខ្ញុំអត់មែនទៅជួយគេហើយយកមកគេមកប្រាប់ខ្ញុំជួយអ្នកក្រនៅទីនេះខ្ញុំជួយអ្នកក្រនៅទីនោះហេតុអីត្រូវសម្ញែងធម្មតាទៅខ្វល់អីច្រើនមែនទូនីតិយើងត្រឹមតែជាពលរដ្ឋធម្មតាខ្ញុំត្រឹមជាយុវជនទេយល់ទេខ្ញុំធ្វើអីអត់ចាំបាច់ត្រូវជម្រាបប្រាប់អស់លោកទេសំខាន់ណារដ្ឋាភិបាលគេសាងសង់ថ្នាក់ដឹកនាំសាងសង់ត្រូវដឹងថាលុយទាំងអស់ហ្នឹងគឺជាកម្លាំងញើសឈាមរបស់ពលរដ្ឋលុយរដ្ឋមិនមែនលុយបុគ្គលទេតោះនេះប៉ុន្តែគេយកទៅដាក់គ្រួសារមហារីករបស់គេឈ្មោះចាសមិទ្ធផលទាំងអស់ទៅមើលនៅក្នុងប្រទេសឈ្មោះរបស់គ្រួសារមហារីកសឹងទាំងអស់ចាសូមអរគុណ